Zoom smartphone មកកាន់ Channel Dirot Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើបាយឆាសាច់ជ្រូកគ្រឿងផ្សំមានសាច់ជ្រូកខ្ទឹមបារាំងបាយសស្ករសអំបិលប៊ីចេងខ្ទឹមសស្លឹកខ្ទឹមការ៉ុតនិងប្រេងឆាដំបូងយើងដាក់ប្រេងឆាក្នុងខ្ទះឲ្យក្តៅបន្ទាប់មកដាក់ខ្ទឹមសចិញ្ច្រាំចូលយើងឆាខ្ទឹមសឲ្យក្រហមបន្ទាប់មកដាក់សាច់ជ្រូកចូលដាក់អំបិលប៊ីចេងស្ករយើងឆាសាច់ជ្រូកត្រឡប់ទៅត្រឡប់ឡើងឲ្យចូលជាតិជាមួយនឹងគ្រឿងបន្ទាប់មកយើងចាប់ផ្ដើមដាក់ការ៉ុតចូលតមកទៀតយើងដាក់ខ្ទឹមបារាំងចូលយើងដាក់ស្លឹកខ្ទឹមចូលដាក់បាយសចូលបន្ទាប់មកយើងឆាត្រឡប់ចុះត្រឡប់ឡើងរហូតដល់រីងទឹកស្ងួតល្អជាការស្រេចនៅពេលនេះបាយឆាសាច់ជ្រូករបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ